ទីនឹងគ្រប់គ្រងហ្នឹងឯងទីគ្រប់គ្រងដល់ពេលមានត្រូវការប្រជុំត្រូវការប្រាប់វាអីយើងទៅជាគាត់អញ្ជើញមកយកមកប្រជុំនៅទីហ្នឹងឯងដើម្បីយើងប្រាប់ទៅតាមទីអនុវត្តការងារបន្តបាទវាបានតែរបៀបថ្មីថ្មោងវាអត់ទាន់បានល្អចឹងមានថារះនេះមកពុយមានជីវិតពុយមានឯងអឺនេះយើងឡាយជួបបាទបាទបាទយើងក៏ដែរ5បាទ5ដូចហ្នឹងបាទ6នេះទីតទាំងអស់នេះសិតតែរបស់គេមកក្លេនឹងបាទទឹកញ៉ាំយកជួយជួយ